កំណើតព្រះបរមពុរិស័ទព្រះមហាសត្វណាព្រះមហាសត្វនឹងរឿងរ៉ាវវិញវិញជាងព្រះណាជនក3 4ដងនឹងក៏ព្រះនាងផតិកញ្ញាណាធិរិនឹងបានមានជាតិកំណើតក្នុងសម័យនឹងសម័យព្រះបរមពុរិស័ទជាព្រះមហាសត្វនឹងថាជាអីព្រះជារបស់មហាសត្វឈ្មោះអីចឹងអមរាប៉ុណ្ណឹងនឹងប្រារព្ធរឿងហ្នឹងគឺភិក្ខុទាំងឡាយហ្នឹងពោលសរសើរព្រះប្រាជ្ញាញាណព្រះគុណរបស់ព្រះដែលមានប្រភពដោយបញ្ញាគុណហ្នឹងធំណាស់នឹងព្រះអង្គញោមញីនៅវេទពៈរបស់អ្នកទាំងឡាយដោះស្រាយបញ្ហារបស់អ្នកទាំងឡាយបើជាមួយនឹងពួកព្រាហ្មណ៍អីដូចជាកោតដាក់តន្តព្រាហ្មណ៍អីហ្នឹងខាងខ្លាណាទៀតគូឲ្យស្ងប់ស្ងែងប្រាជ្ញារបស់ព្រះដែលមានប្រភពណាយើងសិក្សាធ្វើច្រើនទៅសទ្ធាហ្នឹងវាចម្រើនមកអញ្ចឹងទៀតដូចជាយើងនេះកសាងកម្ពីបត្រៃបីដកអីហ្នឹងណាហ្នឹងគឺជាឧបការៈនៅក្នុងធម្មទានហ្នឹងបានការសិក្សារៀនសូត្របានចេះដឹងទៅអ្នកដែលបានអានកម្ពីហ្នឹងបានកើតសទ្ធាឡើងកើតសទ្ធាទៅតាមការដែលបានសិក្សាហ្នឹងស្ដាប់ព្រះសង្ឃសម្ដែងខ្ញុំកណ្ដាលលោកគ្រូបងអីហ្នឹងមិនមែនទៅពីរោះដូចក្នុងកម្ពីទេថាទៀតពីរោះទៅតាមវោហាក្រៅអញ្ចឹងទៅទេប៉ុន្តែធ្វើនៅក្នុងកម្ពីពីរោះមុតពីព្រោះដូចជាប្រពុតដីតាអីអញ្ចឹងបើអ្នកចូលចិត្តបាលីក៏ពីរោះក្នុងបាលីទៅសម្រាយហ្នឹងក៏ប្រែពីរោះទៅតាមហ្នឹងទៅដឹងគុណអ្នកប្រែនៅទៅទៀតណាទៀតនឹងជាងជាអ្នកក្រំតែថាបបពិតព្រះដែលមានប្រភពហើយតទៅនឹងដូចជាបានស្ដាប់តើពីព្រះអង្គអញ្ចឹងណាព្រះសេចក្ដីជ្រះថ្លាសទ្ធាមុខមុតនឹងវាកើតឡើងទៅតាមនឹងមើលជាប់ប្រសូតមួយមួយទៅចោតសរសើរស្ញប់ស្ញែងព្រះប្រាជ្ញាញាណនៃព្រះដែលមានប្រភពណាហើយអ្នកយកមកទេសនឹងងាយអីនឹងមានសតិទៅចាំសពគ្រប់ខាបានគ្រប់ម៉ាត់នោះអត់ទេព្រមតែយកសេចក្ដីមកអធិប្បាយអញ្ចឹងទៅហើយកន្លែងខ្លះក៏បានទន្ទឹងខ្លះអីអញ្ចឹងយកមកថាអីអញ្ចឹងទៅនឹងប៉ុន្តែឲ្យដូចក្រៃដីដកទាំងស្រុងគឺរួមមិនមានទេណាពេលនឹងអញ្ចឹងយើងមានឱកាសសិក្សាផងទៅនឹងជាជាងកំពីប្រត្រៃដីដកនៅប្រពុទ្ធដីកាប្រពុទ្ធវចនៈប្រពុទ្ធភាសិតនឹងអញ្ចឹងមិនងាយទេទេអស់ពីជាតិនឹងទៅមិនដឹងជាថាបានស្ដាប់បានអានបានមើលប្រពុទ្ធចាយ៉ាងណាទេទេណាចឹងណាឥឡូវហ្នឹងនៅមានឲ្យប្រឡងតែយើងដូចជាងើយដែរណាយើងងើយទៅងើយណាអើបាទហ្នឹងញាតញោមណាមើលក្រៃបីដកចាប់នៅក្បាលហើយលើកដៃមើលទៅមើលចាប់នៅក្បាលណាហ្នឹងមានយាយណាទៅកំរោទៅហ្នឹងតែយើងចេះពីរោះហូអាគុណចាស់សម្ដែងគ្រូបងខ្ញុំកណាអីចឹងទៅពីរោះហ្នឹងប៉ុន្តែមិនមុតនៅក្នុងកត្រៃបីដកទេក្នុងកសោតមួយមួយវិញអញ្ចឹងទៅហើយសំណួរអ្នកសាកសួរហ្នឹងយ៉ាងណាហើយចម្លើយទៅហ្នឹងគឺថាវាអស្ចារ្យក្នុងចិត្តយើងនោះវាយ៉ាងម៉េចវិញអញ្ចឹងណាវានៅក្នុងចិត្តក្តីហ្នឹងយើងមើលទៅបានយើងដឹងព្រះប្រាជ្ញារបស់ព្រះរាមានុភាហ្នឹងយើងសិក្សានៅក្នុងកម្ពីអញ្ចឹងទៅចិត្តក្តីជ្រះថ្លាហ្នឹងវាចម្រើនហើយយើងស្ដាប់អញ្ចឹងក៏បាននៅបញ្ញាហើយក្រំតែថាយើងមានលទ្ធភាពមានឱកាសយើងអាចអានយើងអាចសិក្សាទៅកាន់តែច្បាស់នឹង
មិនអាចយើងទៅរត់ទិញសទ្ធាបញ្ញាអីពីណាទេហើយអ្នកដទៃក៏មិនអាចឲ្យយើងបានយើងប្រឹងប្រែងដោយសេចក្តីព្យាយាមនិងបញ្ញាចម្រើនឡើងដោយការប្រកបព្យាយាមនឹងឯងអញ្ចឹងហើយដូចជាជាមួយប្រតិជាអីសពិយៈប្រតិជាអីទៅណាការដោះស្រាយបញ្ហាហ្នឹងវាជាព្រះសម្មាសម្ពុទ្ធហើយដណ្ណាទៅដោះស្រាយបញ្ហាឲ្យសពិយៈប្រតិជាជ្រះថ្លាបានអត់ទេហើយព្រះអង្គចាញ់ដូចជាមួយពួកយាអីដូចជាអលវកៈយាអីហ្នឹងណាទៅទុកទល់បានជាមួយអលវកៈយាហ្នឹងសេនាបតីយាហ្នឹងហើយជាមួយពពួកទេវតាអីដូចជាត្រូវដោះស្រាយបញ្ហាសកទេវរាជអីដែលណាទៅដោះស្រាយឲ្យព្រះអិនចេះជ្រះថ្លាបានយាយនេះនឹងវាចាព្រះសម្មាសម្ពុទ្ធហើយទៅប្រោះព្រះអិនយ៉ាងម៉េចទៅហើយជាមួយព្រំដោយពាក្យការព្រំអីអញ្ចឹងចាំងចាកំចាត់បងទឹកថេរបស់ព្រំនឹងយើងសិក្សាទៅយើងស្ញប់ស្ញែងណាស់ពីខោនឹងលើកយកត្រីអស្ចារ្យបញ្ញាព្រះសម្មាសម្ពុទ្ធហ្នឹងមកសន្តិមាណាទៀតហើយដូចជាជាមួយចៅអង្គលីមេលអីអញ្ចឹងនឹងសរសើរព្រះគុណរបស់ព្រះរាមាទុខាដែលព្រះអង្គញ៉ាំងពួកជនឲ្យបានសម្រាប់នៅអតិផលណាមានអតហតផលនឹងឲ្យបានដល់នៅព្រះនិព្វានហើយកាលដែលព្រះអង្គទ្រង់យាងមកសាកសួរនៅក្នុងសេចក្តីហ្នឹងព្រះអង្គក៏ទ្រង់ថាសម្ដែងអំពីបញ្ញាបារមីដែលព្រះអង្គមានអំពីដើមកាលដែលព្រះអង្គនៅជាព្រះបរមពុរិស័ទជាពុទ្ធាង្គោណាពុទ្ធាង្គោគឺជាពន្លកពូជដែលនាំឲ្យព្រះអង្គបានចម្រើនមកត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធណាពុទ្ធាង្គោហ្នឹងគឺជាព្រះបរមពុរិស័ទណាហើយកាលដែលពិខុអរតនីហើយបានព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងនគរវិទេហៈដែរទាំងក្នុងក្រុងមិថិលាហ្នឹងណាក្នុងមហាជនកជាដកក៏ក្រុងមិថិលាក្នុងនគរវិទេហៈហ្នឹងឥឡូវនៅក្នុងនគរហ្នឹងដែរតែសម័យកាលវាផ្សេងគ្នាណាណាហើយព្រះរាជាប្រជាវិទេហៈហ្នឹងមានអាមាត្យនឹងជាបណ្ឌិតចាត់ទុកថាជាអាចារ្យពិគ្រោះពិភាក្សាឬជាកិច្ចយ៉ាងណាយ៉ាងណាទៅនៅលើអាចារ្យទាំង4ហ្នឹងអាចារ្យសេនកៈ1អាចារ្យបុគ្គស1អាចារ្យតាមិន្ទៈ1អាចារ្យទេវិន្ទៈ1 4នាក់ហ្នឹងគឺជាបណ្ឌិតនៅក្នុងពេលហ្នឹងណាហើយក្រោយមកពេលវេលាបច្ចុប្បន្នជិតភ្លឺព្រះរាជាទៅណាបច្ច័យវិទេហៈហ្នឹងទ្រង់សុបិនណាទ្រង់សុបិននៅនឹងព្រះលានលួងឃើញមានគំនូរភ្លើងនៅនឹងមុំទាំង4ហ្នឹងភ្លឺសន្ធោសន្ធៅធំខ្ពស់ដូចជាកំផែងព្រះរាជវាំងអញ្ចឹងហើយស្រាប់តែឃើញមានពន្លឺចាប់ផ្ដើមតូចពីប៉ិនពន្លឺពេកនៅក្នុងកណ្ដាលហើយស្រាប់តែភ្លឺខ្លាំងទៅរហូតភ្លឺថាទទួលគ្នានឹងព្រំចឹងភ្លឺឲ្យគ្រប់ដណ្ដប់ក្នុងចក្រវាលតែម្ដងដល់ព្រះជាតាមឡើងក៏ផ្លិតប្រតិមិនដឹងជាមានរឿងយ៉ាងណារឿងល្អឬក៏ជារឿងចង្រៃអពមង្គលយ៉ាងម៉េចព្រឹកឡើងបណ្ឌិតទាំង4ហ្នឹងមានអាចារ្យសេនកៈ
ជាដើមក៏បានចូលទៅគាត់បំរើព្រះជាសាក់សួរសុខទុក្ខព្រះជាពីការផ្ទុំពីការអីចឹងទៅព្រះជាក៏មានប្រយ៉ាងការថាឲ្យលក់ស្រួលយ៉ាងម៉េចអាចារ្យអើយយប់មិញនេះពេលចិត្តភ្លឺហ្នឹងយល់សពយ៉ាងនេះយ៉ាងនេះយ៉ាងនេះចាសេនកៈក្នុងពេលហ្នឹងនិយាយតាមចំណេះដឹងរបស់ខ្លួនក្រាបទូលព្រះរាជាតាមត្រង់ថាសូមព្រះអង្គកុំព្រួយព្រះយហប្រតិយអីគឺបណ្ឌិតទី5នឹងកើតឡើងហើយបណ្ឌិតទី5នឹងកើតឡើងនៅក្នុងនគរព្រះអង្គនេះហើយមានប្រាជ្ញាភ្លឺប្រចាស់ទៅចង់ក្រៃលែងគ្រប់សង្កត់ពួកទូបង្គំទាំង4នាក់នេះជាប្រកបណាស់ដូច្នេះព្រះរាជាត្រាស់សួរទៅថាបណ្ឌិតអ្នកមានប្រាជ្ញាទី5នឹងឯងតើនៅណាកើតពេលណាអីពេលណាសាក់សួរទៅអាចារ្យសេនកៈតាមវិជារបស់ខ្លួនមើលទស្សទាយទៅដូចភ្នែកទឹកយ៉ាងហ្នឹងថាបណ្ឌិតទី5នឹងឯងបើមិនកើតក្នុងថ្ងៃនឹងទេក៏បដិសន្ធិក្នុងថ្ងៃនឹងដែរណានៅក្នុងស្រុកជុំវិញនៅក្នុងស្រុកជុំវិញទីក្រុងមិថិលានឹងឯងនៅពីខាងត្បូងឈ្មោះថាវខណៈយវៈមជ្ឈក្រៀមហើយនៅពីខាងលិចបច្ឆិមយវៈមជ្ឈក្រៀមនៅខាងជើងឧត្តរយវៈមជ្ឈក្រៀមនៅខាងកើតហ្នឹងបាជ័យណៈយវៈមជ្ឈក្រៀមនៅពីខាងកើតរាជធានីហ្នឹងមានសិទ្ធិតែសិទ្ធិគាត់មានឈ្មោះថាសិរីវត្តកសិទ្ធិសិរីវត្តកសិទ្ធិណាហើយគាត់មានភរិយាឈ្មោះនាងសមនីសិរីវត្តកសិទ្ធិមានភរិយាឈ្មោះសមនីហ្នឹងក្នុងពេលដែលព្រមពេលគ្នានឹងប្រជាវិទេហៈទ្រង់ព្រះសិបិតហ្នឹងព្រះបរមពុរិស័ទចុះចាក់ពីទេវលោកមកបដិសន្ធិចឹងមកបដិសន្ធិក្នុងផ្ទៃនៃព្រះនាងសមនីដែលជាភរិយារបស់សិរីវត្តកៈណានៅខាងទីខាងកើតរាជធានីមិថិលាហ្នឹងណាហើយគ្រប់10ខែក៏បានប្រសូតមកនៅពេលដែលប្រសូតហ្នឹងក្នុងកាលនោះព្រះអង្គបើអញក៏បានយកនៅកញ្ចក់ឆ្នាំយកមកដាក់នៅនឹងដៃរបស់ព្រះបរមពុរិស័ទមកជាអតិសមានកាយដោយសេចក្តីថាអត់ឲ្យអ្នកណាឃើញទាំងអស់យកមកដាក់នឹងបាត់ដៃព្រះបរមពុរិស័ទនៅពេលប្រសូតព្រឹកហ្នឹងហើយមេដាដែលប្រសូតនឹងគឺអត់មានការឈឺការលំបាកអីសំបីតែបន្តិចបន្តួចទេក្នុងពេលនឹងថាអត់មានណាស់ណាបាននៅអីពិសេសពិសាចអីទេព្រោះអត់មានឈឺអត់មានលំបាកអីហ្នឹងគឺមេដាហ្នឹងឃើញកូនកើតមកហ្នឹងមុនគេកាន់កញ្ចប់ឆ្នាំហ្នឹងណាព្រោះកើតមកហ្នឹងលោកសម្ដែងថាដូចជាទឹកដែលចេញពីធម្មក្រអញ្ចឹងព្រ
្រះបរមពុរិស័ទដែលប្រសូតនឹងអត់មានលំបាកអីដល់មេដាសិលីតែបន្តិចបន្តួចដែរតែម្ដាយក៏សប្បាយចិត្តណាស់សប្បាយចិត្តនឹងសួរសួរហាក់ដូចជាកូននឹងឯងចេះឆ្លើយមកអញ្ចឹងណាសួរថាស្អីហ្នឹងកូនដល់ទៅសួរឆ្លើយមកមែនណាទៀតណាឆ្លើយមកមែនណាអោសថាងអមៈឆ្លើយមកអញ្ចឹងអមៈហ្នឹងអមៈប្រធមាណាណាបើបើពិតម៉ែគឺអសត់ឆ្លើយមកអញ្ចឹងទៀតអោសថាងអមៈនឹងនៅក្នុងព្រះធម៌តាមសម្ដែងអំពីព្រះបរមពុរិស័ទដែលប្រសូតមកភ្លាមអាចនិយាយបានគឺក្នុងកំណើតព្រះមហាសត្វក្នុងកំណើតព្រះវិស្ណុហើយនឹងក្នុងជាតិចុងក្រោយទៀតណាក្នុងកំណើតព្រះវិស្ណុនៅពេលដែលកើតមកក៏សួរម្ដាយរួត្រាប់សម្បត្តិមានខ្លះទេដើម្បីខ្ញុំនឹងបានឲ្យទៀនក្នុងកំណើតព្រះវិស្ណុកើតមកនិយាយបានណាទៀនណានិយាយបានតើកើតមកនិយាយជាមួយម្ដាយនិយាយថាអត្ថនុខោអមកញ្ចក្ខនាងកេហស្មិងពេលនាងទេសានិណាបើពិតតមេតាតើត្រាប់បតិចបន្ទូចមានខ្លះទេនៅក្នុងផ្ទះនេះខ្ញុំនឹងបានឲ្យទានពេលនាងទេសានិណាទៀតណាខ្ញុំនឹងបានឲ្យទានណាទេសានិនឹងខ្ញុំនឹងឲ្យអីឲ្យទានឲ្យស៊ូម្ដាយអត្ថនុខោអមៈចិនចិត្តនាងសួរថាមានប្រាប់បតិចបន្ទូចខ្លះទេពេលនាងទេសានិខ្ញុំនឹងបានឲ្យទាននិយាយសួររលត្រាប់ដើម្បីឲ្យទានទានក្នុងកំណើតវិសិដោបំពេញទានបារមីខ្លាំងខ្លាណាហើយក្នុងកំណើតដែលព្រះអង្គជាព្រះរំពុរិស័ទចុងក្រោយនោះបកណាគុណចាស់ជ្រាបហើយនៅពេលប្រសូតមកនៅពេលដែលចុះទៅលើផែនដីឈួរដោយប្របាទទាំងគូយ៉ាងសុខរួចទៅឈាន7ជំហានទៅកាន់ទិសដោសម្លឹងមើលទៅកាន់ទិសទាំងពួងហើយក៏បានពោលនៅអាសភិវេចាជាវេចាអង្អាចដ៏ក្លាហានអកុហមសមិលោកស្សៈជាថោមសមិលោកស្សៈជាថោមសមិលោកស្សៈអយមន្តមាមេជាតិណតតិនេះបណភវតេហើយយើងនឹងគឺជាកំពូលក្នុងលោកជាចម្បងក្នុងលោកប្រសើរក្នុងលោកអាយមន្តមាមេជាតិជាតិនេះគឺជាជាតិចុងក្រោយរបស់យើងណតតិនេះបណភវយើងអត់មានកើតតទៅទៀតទេណាភពថ្មីគឺអត់មានតទៅទៀតទេនឹងគឺជាបុព្វនិមិត្តណាទាំងកាលដែលព្រះអង្គចុះសុបដែលប្របាទទាំងគូនឹងជាបុព្វនិមិត្តក្នុងការដែលព្រះអង្គបានសម្រេចអតិបាតទាំង4ក្នុងការឈាន7ជំហាននឹងជាបុព្វនិមិត្តនៃការដែលព្រះអង្គបាននៅពុជឆាំងរយៈ7ទៅកាន់ទិសឧត្តរជាបុព្វនិមិត្តនៃការគ្រប់សង្កត់លើពុជជនណាទិសឧត្តរគឺជាទិសខាងជើងទិសខាងលើទៀតណាហើយគ្មានវេទឆ័ត្រជាទិពដែលបាំងនោះជាបុព្វនិមិត្តនៃវិមុតតបសារគឺការរួចផុតដល់ប្រសើរហើយក្នុងការចលេចមើលទៅកាន់ទិសផ្សេងផ្សេងនោះជាបុព្វនិមិត្តនៃអនាវរណញ្ញាណគឺជាញ្ញាណដែលអត់មានអ្វីទៅស្ទាក់ណាហើយចូលនៅអាសភិវេចា
ថាយើងជាកំពូលយើងជាចម្បងយើងជាប្រសើរក្នុងលោកនេះជាបបនិមិត្តនៃការប្រកាសព្រះធម្មចក្រប្រវត្តនសូត្រសម្ដែងប្រោះបញ្ញវគិតរបស់ហ្នឹងហ្នឹងហើយត្រង់ដែលថាអាយមន្តមានេជាតិណត្តពានិបណភវោនេះគឺថាជាជាតិចុងក្រោយរបស់យើងតើទៅយើងអត់មានកើតទៀតទេហ្នឹងគឺជាបុព្វនិមិត្តនៃការបាននៅអនុបាទិសេសនិពានហ្នឹងនៅពេលដែលប្រសូតហ្នឹងគឺមានការចូលនៅអាសធិវាចាឬក្នុងកំណើតព្រះមហោសពណែព្រះវិស្ដោហើយនឹងជាតិចុងក្រោយចឹងណាហ្នឹងហើយម្ដាយនឹងអរចេញទៅប្រាប់បិតាបិតាអត់នៅនឹងផងហ្នឹងដូចកើតតែឯងមកអត់ឈឺអត់អីកើតមកកូនកាន់ខ្មាំមកប្រហែលកូនចេញពីបន្ទប់មកឆ្លើយឆ្លងគ្នាហ្នឹងប្រាប់បិតាអរបិតាគាត់ឈឺក្បាល7ឆ្នាំជាប់មកហើយគាត់យកឆ្នាំបន្ទីហ្នឹងគាត់គិតថាប្រកបជាពូកែហើយកូនកើតមកចេះនិយាយហើយគាត់យកទៅចិនលំអិតយកទៅបន្ទីមកលៀនថ្ងាសក្បាលគាត់ឈប់ឈឺរហូតហ្នឹងគាត់ឈឺ7ឆ្នាំមកហើយហើយគាត់ប្រកាសអូមនុស្សឈឺអីអីហ្នឹងមកហើយគាត់កិនអិតតិចដាក់ទឹកហើយអត់បាក់ផឹកអត់បាក់អីទេយកទៅលាបទាំងខ្លួនទេជាអហើយអ្នកស្រុកនឹងឯងសរសើរមកជាសរសើរណាបានពេលដែលដាក់ឈ្មោះព្រះបរមពុរិស័ទនឹងឯងគឺអត់យកទៅតាមខ្សែតាមពូជតាមពងណាទេគឺដាក់ទៅតាមនិមិត្តនឹងឯងដាក់ថាជាមហោសត្វទៅហ្នឹងរហូតជាចំណោបាន7ឆ្នាំទៀតក៏ប៉ុន្តែនៅក្នុងពេលដែលចុះមកបដិសន្ធិនឹងពេលដែលកើតហ្នឹងទៀតនៅក្នុងពេលហ្នឹងទេវបុត្រចុះអំពីទេវលោកមានឋានតាវតឹងជាដើមណា1000អង្គទៀតទេវបុត្រទៅត្រូវចុះមកបដិសន្ធិឲ្យកើតក្នុងថ្ងៃជាមួយព្រះបរមពុរិស័ទណាសិក្ខាហ្នឹងក៏គិតថាកូនយើងមានបុណ្យអញ្ចឹងប្រកបជាមានអ្នកជាបរិវារហើយអញ្ចឹងអ្នកដែលកើតក្នុងថ្ងៃជាមួយដើររររទៅតែនៅក្នុងស្រុកផ្សេងទៀតខាងលិចអញ្ចឹងខាងត្បូងអីរត់ទៅអ្នកកើតក្នុងថ្ងៃហ្នឹងបាន1000អ្នកទៀតហើយរៀបចំគ្រឿងប្រដាប់ឲ្យកុមារទាំងអស់ហ្នឹងហើយឲ្យមានការចាត់ចែងជារង្វាន់ឲ្យមានអ្នកមើលអ្នកអីហើយតែងតែនាំមកលេងជាមួយនឹងកូនរបស់គាត់ហ្នឹងសេរីវឌ្ឍនៈហ្នឹងគាត់រៀបចំកូនគាត់សប្បាយណាស់ឲ្យនាំមកលេងរឿយរឿយហើយក៏លេងជាមួយគ្នាអញ្ចឹងទៅនៅទីតូចនោះពេលមួយវាមានរឿងភ្លៀងពិបាករត់ច្រើនពេកព្រះបរមពុរិស័ទនឹងឯងចាត់ចែងធ្វើសាលាឲ្យម្នាក់យកប្រាក់រៀងខ្លួនមកកសាងធ្វើសាលាជាងនឹងឯងទាញខ្សែវោះអត់ត្រូវចិត្តព្រះបរមពុរិស័ទបង្កប់ជាងទៀតនឹងបង្កប់ជាងធ្វើសាលារួចចឹងទៅបែងចែកបន្ទប់មានបន្ទប់សម្រាប់ទទួលសមណៈជាអកន្តកៈក្រហស្ថជាអកន្តកៈឲ្យមានបន្ទប់សម្រាប់ស្ត្រីកំសត់ទុរគតមកកើតកូនកើតអីទៀតធ្វើជាសាលារួចទៅពេញចិត្តណាស់បានឲ្យជីកស្រះទៀតឲ្យជីកស្រះហើយធ្វើជាឧទ្យានដាំដើមឈើទៀតធ្វើសាលារួចទៅហើយជាងមកគូគំនូរបង្កប់ជាងឲ្យគូទៀតហ្នឹងនៅក្នុងកម្ពីហ្នឹងប្រាប់ថាស្អាតរបៀបដូចជាលន់វ័ននៅទេវលោកអញ្ចឹងណាចឹងនឹងបង្កប់ជាងធ្វើសត្វគ្រប់ទាំងអស់ហើយដល់ពេលហ្នឹងព្រះចៅវិទេហៈហ្នឹង
នឹកឃើញទៅតាមពាក្យអាចារ្យសេនកៈប្រាប់នឹងក៏ចាត់ចែងឲ្យអាមាត្យទាំងឯងដែររោណាដែររោចំពោះបណ្ឌិតនឹងឯងរោទៅមានអាមាត្យមួយចេញអំពីក្រុងណោះទីខាងកើតនឹងឯងមកឃើញសាលានឹងមកឃើញសាលាឃើញឈូនរជាឃើញស្រះបោករណីដាំឈូកដាំអីអញ្ចឹងក៏បានសាកសួរទៅសាកសួរទៅដឹងថាជាងធ្វើប៉ុន្តែធ្វើទៅតាមមហោសិទ្ធិមហោសិទ្ធិបណ្ឌិតកូម៉ានឹងប្រាប់រួចអញ្ចឹងទៅក៏បានបញ្ជូនដំណឹងទៅដល់ព្រះជាព្រះជាហៅអាចារ្យសេនកៈមកអាចារ្យសេនកៈមកលើក្រោយមានសេចក្តីកំណាញ់ចឹងកំណាញ់ក្រែងលោវាអន់ថយនៅលៀតសការៈណាគិតឃើញថាបណ្ឌិតនឹងមកមកព្រះជាភ្លេចយើងណាអត់ដឹងថាមានយើងផងទេនឹងក្រែងលោវាអញ្ចឹងទៅក៏ចេះតែដោះស្រាយទៅថាជាបណ្ឌិតអីគ្រាន់តែធ្វើសាលាអញ្ចឹងណោះអញ្ចឹងទៅព្រះជាក៏ញាសាមកបញ្ជូនទូតមកថាឲ្យអាមាត្យហ្នឹងនៅចាំខ្លំមើលចាំខ្លំមើលមហោសិទ្ធិហ្នឹងបានជាត្រូវមានរឿងចាំខ្លំមើលច្រើនណាស់ដល់ទៅ19រឿងអំពីប្រាជ្ញាការឆ្លាតឆ្លេះរបស់ព្រះមហោសិទ្ធិព្រមបរិស័ទណាទៀតណាលើកទី1ហ្នឹងពីរឿងខ្លែងរបស់ដំសាច់អំពីជ្រញរបស់អ្នកសម្លាប់សត្វហ្នឹងហើយពួកមេក្មេងនឹងឯងដេញរវល់ងើយមើលដេញងើយមើលលើទៅវាធ្លាក់ត្រឡប់ដួលទីណាត់ទីណែងគ្រោះថ្នាក់រលត់ឡើងជាងគងអីអញ្ចឹងទៅហើយលឿនវាធំខ្លែងនឹងវារត់ចុះរត់ឡើងប៉ំដំសាច់នឹងអត់ព្រមធ្លាក់ទេហើយនៅក្នុងពេលហ្នឹងព្រះបរមពុរិស័ទថាជាមើលយើងដេញដាណាព្រះបរមពុរិស័ទរត់រត់លឿនណារត់លឿនមានកម្លាំងខ្លាំងហើយអត់ងើយមើលលើមើលស្មោលមើលស្មោលខ្លែងហើយដល់តែពេលតាំងកន្លែងស្មោលនឹងហើយក៏បានឈរងើយស្រែកវោខ្លាំងខ្លែងនឹងវាភ្ញាក់ទៅលាក់ដំសាច់មកព្រះបរមពុរិស័ទទទួលដំសាច់ទាំងបានអាមាត្យនឹងបានឃើញអញ្ចឹងដឹងអញ្ចឹងក្រាបទូលព្រះជាទៀតអាចារ្យសេនកៈដោះស្រាយទៀតឬគ្មានតែបណ្ឌិតអីអញ្ចឹងណាក៏ទៅធ្វើបានណាបានវិចិត្រមានរឿងតតមកទៀតនឹងឯងឲ្យទូតមកប្រាប់អាមាត្យនឹងថាឲ្យនៅចាំមើលតទៅទៀតទេណាឬទៅបានមានរឿងទី2នោះណាបន្តពីដំសាច់នឹងហើយពីរឿងចៅលួយគោគាត់នឹងដល់ពេលធ្វើស្រែទៅរត់ទិញគោទិញយកមកឃ្លៀលនឹងទៅនៅលើគោវានឿយហត់ពេកចុះពីគោទៅអង្គុយក្រោមដើមឈើដេកលក់មានជើងល្អមួយនោះគឺមកលួយទៅតែលួចទៅនៃភ្នាក់ម្ចាស់គោនឹងដេញតាមអីនោះថាឯងគោខ្ញុំតែដើមគ្នាឆ្លោះបកាយគ្នាទៅដល់កន្លែងសាលាព្រះមហាសត្វហ្នឹងព្រះមហាសត្វហ្នឹងដឹងណាដឹងថាណាចៅណាម្ចាស់ប៉ុន្តែសូមឲ្យអ្នកទាំងអស់ហ្នឹងទទួលការសម្រេចក្តីអញ្ចឹងថាព្រមទទួលពពួកជនច្រើនណានៅហ្នឹងអីសួរសួរសួរចៅហ្នឹងគោឯងស៊ីអីគោខ្ញុំគោខ្ញុំផឹកបបយកគោហើយស៊ីល្ងសដែកស៊ីម្សៅនំកម៉ាស់ហើយរឹកធ្វើស៊ូម្ចាស់គោហ្នឹងគោណែឯងស៊ីអីគោខ្ញុំមានស្អីឯណាទៅល្ងសដែកនំកម៉ាស់បបយកគោណាឲ្យស៊ីទៅស្មៅហ្នឹងព្រោះតែខ្ញុំធ្វើប្រហែលមួយផ្លេតហ្នឹងណាតែអញ្ចឹងទៅព្រះណោសត្វហ្នឹងឲ្យគេទៅយកដើមដើមប្រយ៉ង
ដាំយ៉ាងដាំទៅទៅស្ការទៅចំចំលឿនមានក្លិនក្រអូបយកមកបុកច្រកឲ្យគោកខឹកក្អួតមកចេញចែកស្មៅហ្នឹងចាំទៅបានបញ្ជាក់ទៅសារភាពចោលចោលសារភាពមែននេះព្រះមហាសត្វទូមានថាអ្នកឯងអ្នកឯងទទួលទោសក្នុងពេលហ្នឹងមិនមែនខ្លាំងខ្លាទេពួកអ្នកនៅក្នុងហ្នឹងខ្លះគេខឹងគេវាយទេប៉ុន្តែអ្នកឯងនឹងទទួលទោសក្នុងនរកណាបើកម្មនឹងឲ្យផលចេះទូមានជាធัวណាហ្នឹងហើយឲ្យចៅនឹងឯងមានចិត្តព្រមទទួលកម្មសិល5តទៅទៀតផងទៀតហ្នឹងព្រះមហាសត្វទូមានចៅក្នុងពេលហ្នឹងហើយក៏ឲ្យចៅនឹងទៅហើយចាស់គោក៏សប្បាយចិត្តបានគោនឹងវិញហ្នឹងក្រោយមកតែមានរឿងទៀតរឿងណាទី3នោះមានយាយចាស់ម្នាក់គាត់ពាក់អាខ្សែកមិនខ្សែកមិនហីខ្សែកហ្នឹងគាត់ធ្វើខ្លួនគាត់ទៅតែក្រងដោយអំបោះទៅហើយគាត់ជលក់ក្លិនក្រអូបណាហើយគាត់ចោះងូតទឹកក្នុងស្រះបោករណីដែលព្រះមហាសត្វធ្វើណាហើយមាននាងក្មេងម្នាក់មកសុំលោលោពាក់យកធ្វើជារបស់ខ្លួនឯងបានលោកយាយគាត់ឡើងមកប្រញាប់ស្លៀកពាក់ដេញតាមទៅឆ្លោះប្រកែកដើមគ្នាមួយថាបោះមួយព្រះមហាសត្វវិនិច្ឆ័យទៀតព្រះមហាសត្វវិនិច្ឆ័យក្នុងរឿងហ្នឹងសាកសួរអំពីរឿងជលក់ក្លិនក្រអូបហ្នឹងនាងដែលលួចហ្នឹងថាខ្ញុំជលក់ក្លិនក្រអូបគ្រប់យ៉ាងក្លិនក្រអូបសំពីគ្រឿងក្រអូបគ្រប់យ៉ាងហើយលោកយាយហ្នឹងថាខ្ញុំជលក់ក្លិនក្រអូបដើមផ្កាប្រយ៉ងប្រយ៉ងណាណាចឹងព្រះព្រះពុរិស័ទឲ្យយកទៅជលក់ក្នុងទឹកហើយរួគេអ្នកបកាយហិតក្លិនមកអ្នកហិតក្លិនហ្នឹងដឹងក្លិនប្រយ៉ងនឹងច្បាស់រួចទៅក៏បានវិនិច្ឆ័យក្តីហ្នឹងទៀតទី3ហ្នឹងបានទៅនាងហ្នឹងសារភាពចោលមែនអញ្ចឹងទៅហ្នឹងហើយរឿងទី4នោះរឿងដំអំបោះណាម្ចាស់អំបោះហ្នឹងមកងូតទឹកអីចឹងទៅអំបោះហ្នឹងវាស្អាតល្អមានអ្នកលួចទៀតព្រះបរមពុរិស័ទវិនិច្ឆ័យរឿងអំបោះហ្នឹងរឿងទី4នោះម្ចាស់គេគឺមានដាក់អាក្របស្អីណាពីក្នុងណាគេដឹងច្បាស់ដល់គេអាខ្លួនឯងមិនម្ចាស់ចេះថាទៅព្រះបរមពុរិស័ទសួរក្នុងរឿងហ្នឹងទៅវាឃើញច្បាស់អញ្ចឹងម្ចាស់ហើយនឹងចៅនោះណាហើយរឿងទី5រឿងកូនស្ត្រីម្នាក់ពួរកូនមកងូតទឹកនឹងស្រះតោករណីហ្នឹងរួចទៅដាក់ឲ្យអង្គុយលើសំពត់តាដកខ្លួនឯងចុះទៅលាងមុខយៈគិណីនិមិត្តជាមនុស្សមកយកកូនហ្នឹងទៅយកកូនហ្នឹងហើយកណ្ដើមគ្នាចុះឡើងចុះឡើងយៈគិណីថាកូនគេនាងអីនោះតវ៉ាជជែកគ្នាទៅបានព្រះរំពោរិស័ទហ្នឹងវិនិច្ឆ័យក្តីរឿងកូនហ្នឹងទៀតរឿងទី5ហ្នឹងណារឿងកូននឹងព្រះបរមពុរិស័ទគ្រាន់ឃើញដឹងយៈគិណីភ្នែកអត់ក៏ព្រិចក៏ហំខ្លែមកអញ្ចឹងហ្នឹងប៉ុន្តែចង់ឲ្យដឹងច្បាស់ចង់ឲ្យដឹងច្បាស់ដាក់កូននៅដើមគ្នាដើមគ្នាម្ដាយដើមអត់ឈ្នះទេណាអាណិតកូនកូននឹងស្រែកយំវ៉ាឡើងលេងកូនទៅហ្នឹងហើយយៈគិណីវាមានតែអាណិតអីប្រងយកទៅស៊ីយកទៅឈ្នះដៃបានព្រះបរមពុរិស័ទវិនិច្ឆ័យពីទឹកចិត្តម្ដាយដែលទន់ហ្នឹងហើយប្រាប់ឲ្យអ្នកទាំងអស់ហ្នឹងដឹងថាហ្នឹងយកហិណីទេមើលភ្នែកអត់ព្រិចក្រហមខ្លែអត់ទៅសម្មោទៀតផងហ្នឹងបានព្រមសារភាពទៅព្រះមហាសត្វហ្នឹងនៅកុមារតាំងអាយុ10ឆ្នាំទៅមានយកហិណីទេណានៅទី5ហ្នឹងណាហើយតមកទៀតរឿងទី6ណារឿងទី6រឿងមនុស្សទឿណាណាមនុស្សទឿហ្នឹងគាត់ឈ្មោះកូលកាលៈ
កាត់ទឺហើយសម្បល់ខ្មៅទៀតកាត់ខំធ្វើការធ្វើការអស់7ឆ្នាំតម្រមរោប្រពន្ធបានមួយណានាងហ្នឹងឈ្មោះទីខៈតាហឡាបានប្រពន្ធមួយហ៎ហើយដល់ពេលមួយហ្នឹងឲ្យប្រពន្ធហ្នឹងឯងធ្វើនំគាត់ឯងធ្វើនំទៅណាធ្វើទៅសួរសុខទុក្ខពុកម្ដាយទៅលេងស្រុកទៅលេងស្រុកណានាងហ្នឹងមិនចង់ធ្វើចង់ធ្វើទេតែប្តីនឹងប្រាប់3ដងបានធ្វើធ្វើរួចបាននំទៅទាំងអស់គ្នាសម្រាប់អាហារតាមផ្លូវផងជាបញ្ញាជូនឪពុកម្តាយផងដល់ទៅដល់មាត់ស្ទឹងមាត់ស្ទឹងអ្នកទាំងពីរនឹងខ្លាចទឹកអធិញ្ញឆ្លងអញ្ចឹងណាដល់អធិញ្ញឆ្លងមានបរោះម្នាក់ដើរតាមមាត់ទឹកហ្នឹងមកបរោះទឿហ្នឹងណាបរោះទឿហ្នឹងណាឈ្មោះគោលកាលៈនឹងសួរថាស្ទឹងនឹងជ្រៅឬទេគាត់នឹងដឹងថាអ្នកទាំងពីរនឹងខ្លាចទឹកតែមើលទៅឃើញនាងនឹងស្អាតនាងនឹងស្អាតតែនឹងមយាតមិនស្ូវបានតែនឹងមានដឹងមយាតបានទេដឹងថាស្អាតហើយជ្រៅទឹកនឹងហើយសិតតែសັດកាយកាយទៀតណានឹងត្រីកាយកពើកាយទៀតណាចុះអ្នកឯងត្រូវឆ្លងទៅឆ្លងយ៉ាងម៉េចបានអត់ទេពួកសត្វអស់ហ្នឹងគឺស្គាល់យើងហ្នឹងនិយាយចោះទៅវាស្លូតហើយណានិយាយឲ្យអ្នកទាំងពីរហ្នឹងជឿអញ្ចឹងសុំជឿយកខ្ញុំទៅផងណាអញ្ចឹងយកទៅយកទៅណាទៅមុនប្តីហ្នឹងអញ្ចឹងយកប្រពន្ធខ្ញុំទៅមុនណាគាត់ហ្នឹងក៏អ៊ីលកោនាងហ្នឹងឯងអ៊ីលកោទៅចុះទៅចុះទឹកវារាក់អីប៉ិនដល់ទៅកដាលទៅកុញជង្គង់ទៅធ្វើដូចជ្រៅយ៉ាងណាដូចជ្រៅទៅទៅក៏លួងលោមនាងហ្នឹងណាឯងនៅជាមួយគាត់កតឿហ្នឹងធ្វើអីណានៅមួយខ្ញុំទំនុកបំរុងតែយ៉ាងនេះមួយយ៉ាងនោះមួយមានគ្រឿងប្រដាប់សពគ្រប់អីអីអញ្ចឹងទៅនាងហ្នឹងដាក់ចិត្តពីប្តីព្រមតាមរស់ហ្នឹងរស់ហ្នឹងបានកើតឡើងមកដល់ត្រូវម្ខាងទៅ